nhom nơi trong khuôn nhom nâng kê mỏng cam rồi có ẩm nữa rồi có say bờ sát nhom chẳng đăng món là cô mình làm rịch liệt năm club từ pet đây hả từ pet làm rịch pet ấy từ counseling rồi có từ psychologist rồi có mình từ pet khang pet từ say bờ sát làm rịch cầm tay mọc máy từ hồ lô chẳng sôi tắc sôi ấy thằng cô sợ hong lô con bên đây miền sừng kẹt mơ tha ta dương chập đam nhà cả đãแบบnâng nângประมาณชนะไหม nhom thọp chìm hiểm chẳng ai chụp ba nhom slap nơi trong pi pon mà pay mối tụi muốn ở đài chẳng để ở đài thế bà pi năm chiều nâng hay thọp sẽ đạp thò là đại ở thế chả tăng pi pel nâng máu thọp đạp thò lục ru tam YouTube bà chả hay thọp xạ là bòn riêng là ở thế toàn riêng ấy tờ riêng về trẻ chồng thạc đào nồng bàn ấy trẻ cho chả nhom mơ tam YouTube hiện phía bên này thì ấy của vi nhom ao nhom thợ ban nó cũng bà hay tăng bị tôi mà đai chết thợ cọ đai chết ấy tròn năng cũng chẳng á đôi miền ấy vậy tặng à đôi chờ lỡ tôi chưa cru trào thôi nó cru tham ấy nhom về mệt cru cho cái tha tôi rô cru bạc cài mà còn nó hay cru tham ấy tha ở trên tê cru bạch chi cru mà trăng cam thàn trăng hay thà nó chia bàn thà bị nóng được lột nè thà lột nè cru nông nè thà cru nè thà là màn cru ấy chào đại ấy nơi khang stưng cru stưng chơi cru vặt cầm sam lục cru hay cru cam cru sờ rong bông cru tham bài vậy cru ai thơm mày bà đây pe nó nhập plek tư control con ai ăn bàn phong cô chẳng hay control con ai ăn bàn nó vậy sẽ khai chẳng cho pe tư ăn men nè tư cho muối miên ta cái nè tư cho muối bong sấy hay nè hay mau quên cái ở prap thạc cru nó prap tham mày cái ăn vậy nè để tư cho muối nó ở prap dương thạc cru prap ai thơm mày chứ ọt phong nhom sờ lóp với củ phê củ cam nó đặt nhom năm nó nông tức sờ đáy ở nhom nhâm tới sờ lóp là pi ngày tên là ở đằng pi sờ lóp mà quên nó nẹn nó mùi nên nó con sẽ ọt dây ấy tết phây có phây ta quạt tia lôi chụp mờ là lá chiêng hay thàn chẳng hay quạt ọt dây ấy hay bơ là củ thom bên non nó có tha ao dương phật năm x cái đó là mấy đam cái đó là cũng hay chia đam cái đó là đam x thế này phải chia hay chia ấp chia bao có ấp vậy tha chia tê là cụ thò mà năn nừng có thà chẳng thà du tới bắt này vậy chẳng và lớp bạn đã ấp nâng trắng chiên phi năm ấy về nhân thay nhung tôi bà ấp trăng ăn trăng là cụ và tay nhung thọp tay lục cụ nơi lục nông có chỉ câu nơi bố sẵn nó có phép ở nhung vừa chậm trăng rồi vậy nhưng mà riêng ấp bị thom nó lục cụ chăng nơi cua xa rồi ngay nơi tại ai nơi cho mùi cô nơi cho mùi bong bổ côn nơi làm lịch pì nè bong bổ nơi sọc mai cua sáng thời ca nơi sọc mai đài bầm rá chiên thì muốn tranh khổ bật tê đái tranh khảo bật tê lấy châu sọc với nhau lục hồ chẳng á chỉ thầm đá nơi tại ai chởn rồi còn nơi cho mùi kỳ ai nơi tại tràn đái lục hủ nơi chẳng côn tơ riêng chai chẳng đái nơi ẩm rích nó có nơi mình lại ai đây ở bên tàu màu sọc máy bàn sẽ tập bong ôn mà ai nơi nằng ở bên cao tục lắng bên pa slap nằng mòn chẳng hay ro ngay sờ lạnh ấy trên kia bên dưới pi sờ lạnh đây sờ lạnh khơi mà đai chặt bên chơi bà rõm pi mà đai trên kia chẳng chưa bên dưới bị sọp ấy trên kì sọp á lục hủ bà
ដូចអត់មានស្អប់អីខ្លាំងផងស្អប់ដូចថាបើខ្ញុំមាននេះចិត្តទៅថាកើតជាមនុស្សលោកពិបាកពេកចង់ឲ្យជាតិណាកើតជាទឹកជាខ្យល់ជាភ្លើងដូចថាកុំឲ្យកើតជាមនុស្សទៀត តែដល់គេប្រៀបធៀបមកជីវិតខ្ញុំគេថាខ្ញុំមិនដែរពិបាកអីប្រហែលទេបើនៅស្រុកខ្មែរមានអ្នកបម្រើទាំងអស់មានស្អីទាំងអស់តែទៅអាមេរិកយើងធ្វើខ្លួនយើងហើយម៉ាក់ចេះថាមិនទៅនៅអាមេរិកកំសត់ទៅធ្វើខ្ញុំគេអញ្ចឹងអីអញ្ចឹងគាត់និយាយអញ្ចឹងមិនដល់នៅស្រុកខ្មែរមកអីអញ្ចឹងលោកគ្រូពេលអញ្ចឹងគាត់ថានៅស្រុកខ្មែរចង់ធ្វើអីក៏បានដែរហេតុអីចង់ទៅធ្វើខ្ញុំគេ ចុះបើនិយាយពីខ្លាចអីជាងគេចាបើនិយាយពីខ្លាចអីជាងគេខ្លាចខ្មោចខ្លាចណាស់លោកគ្រូ ត្រូវហើយមកពីខ្លាចខ្មោចហ្នឹងហើយខ្មោចចូល ខ្លាចខ្មោចហ្មងលោកគ្រូដំបូងមុនអញ្ចឹងខ្លាចស្រមោលក្នុងកញ្ចក់លោកគ្រូស្រមោលខ្លាចហ្មង មកនឹងបានធូរតិចទេបងមកនឹងធូរតិចទេ ដូចអត់ដូចធ្វើទុកក្នុងក្បាលកវីនឹងក្រួយមិញហ្នឹងចាតែដដែលនោះធ្វើទុកក្នុងក្បាល ធូរតិចចុះណា ទៅបាច់បងក្នុងក្បាលហ្នឹងថាតែជាមែន ថាខ្ញុំមានកម្មពីបានអញ្ចឹង អ្នកណាថា ទិញដើកលេងទិញត្រីលេងមិនដែរចេះស្លាប់សាប់ អ្នកណា ចេះអី ថា ខ្លាចណាស់ អ្នកថា ចា អ្នកណាអ្នកថា និយាយខ្លួនឯងហ្នឹងនិយាយប្រាប់គេអញ្ចឹងចាំបានអញ្ចឹង អឺ ហើយដូចនិយាយអីជួនកាលនិយាយដូចខ្ញុំពិបាកដែរលោកគ្រូពីរឿងហ្នឹងខ្ញុំដូចថាខ្ញុំអត់ចង់ឲ្យមានអញ្ចឹងទៀតដូចខ្មាស់គេដូចថ្ងៃមុនទៅគេថតដាក់នោះនេះអញ្ចឹងខ្លាំងចេះលោកគ្រូ បាទ ខ្ញុំមិននៅក្នុងខ្លួនអ្នកបងក៏វាមិនដឹងច្បាស់ដែរព្រោះគ្រាន់ថាខ្ញុំស្ដាប់មកភាកច្រើនបញ្ហាវានៅខាងក្នុងតែយើងដោះស្រាយទៅរឿងខាងក្រៅយើងទៅទៀមទាការជួយពីខាងក្រៅអញ្ចឹងណាតែធៀបពិតបញ្ហាវានៅខាងក្នុងយើង ចា នៅខាងក្នុងនេះទេបាទមិនដល់ម្ដាយខ្ញុំទេ ចា ម្ដាយខ្ញុំមិនមែនចូលប៉ុណ្្នឹងទេចូលភ្នែកឡើងខំនិយាយជាមួយខ្ញុំឡើងញ័រពេញហ្នឹង ចា ប៉ុន្តែសំខាន់គឺភាពច្បាស់លាស់របស់យើងម្ដាយខ្ញុំគ្រូណាគាត់ទៅដែរហើយពួកហ្នឹងចូលមិនមែនតែម្ដងទេច្រើនចូលឡើងគ្រូភ័យក៏មែនដែរពេលគ្រូមើលហ្នឹងពួកហ្នឹងចូលមកឡើង ចង់ទៅមើលគ្រូវិញទៀត នឹងចង់មើលគ្រូវិញ ចង់ទៅគ្រូវិញទៀត បាទ ខ្មាស់គេលោក កុំគិតរឿងខ្មាស់គេហ្នឹងហើយសំខាន់ត្រូវរកប្រភពបញ្ហាឲ្យឃើញថាវានៅឯណាអញ្ចឹងណា ចា អញ្ចឹងបើតាមស្ដាប់រឿងមកបងវាពាក់ព័ន្ធនឹងពេលដែលបាត់បង់ឪពុកមែនទេ ចា ហ្នឹងហើយអញ្ចឹងវាជាមូលហេតុដើម ចាដំបូងមុននឹងនេះមុននឹងខ្ញុំមានអញ្ចឹងព្រឺដូចនៅក្នុងអូតែលលោកគ្រូខ្ញុំទៅលេងកន្លែងដូចចូលឆ្នាំអញ្ចឹងគេហៅ Las Vegas លោកគ្រូស្គាល់ហើយនៅកន្លែង បាទ គេដើរកំសាន្តកន្លែងកាស៊ីណូលបែងអីនៅអូតែលដល់ពេលហើយខ្ញុំចូលគេអញ្ចឹងទៅលេងត្រជាក់នៅចិត្តខ្ញុំត្រជាក់ប្រទាញមាត់ខ្ញុំលោកគ្រូទាញស្រា control ខ្លួនអត់បានយំស្រែកថាជាឪពុកខ្ញុំដំបូងថា ឥឡូវហ្នឹងយំចេះទូរស័ព្ទមកបងប្អូនស្រុកខ្មែរទាំងអស់ ហើយយើងស ថា ន្ នឹ សំ កកូននឹកអីអញ្ចឹង សន្សំចាំទុកតែរឿងបញ្ហា ចា បញ្ហាជាធម្មតាហ្នឹងគឺយើងយកចិត្តយកទៅគិតរឿងខ្ញុំមានបញ្ហាខ្ញុំមានបញ្ហាខ្ញុំមានស្អីចូលខ្ញុំមានវាចងអាចិត្តហ្នឹងចិត្តទៅទុកទៅបើទោះជាវាមានអានោះមែនក៏វាបានចិត្តដែរមានន័យថាវាអាច control យើងបាន ចា ហើយអញ្ចឹងបានខ្ញុំសួរថាខ្លាចអីជាងគេ ខ្លាចខ្មោចហ្នឹង ចុះរវាងខ្មោចហើយនឹងសេចក្តីស្លាប់ខ្លាចណាជាងគេ ស្លាប់ដូចអត់គិតទេប៉ុន្តែខ្លាចដែរឃើញសង្គ្រាមថ្ងៃមុនហ្នឹងហើយអូយបើសិនជាគ្រាប់បែកមកស្លាប់អស់នេះហើយសង្គ្រាមហើយឃើញថាជនជាតិអ៊ីស្លាមហ្នឹងអត់ខ្លាចក្តីស្លាប់ទេសាសនាគេខ្ញុំគិតអញ្ចឹងភ័យខ្លាចរៀលដាលមកដល់មកភពលោកគិតអញ្ចឹង គ្មាននរណាម្នាក់មិនខ្លាចស្លាប់ទេ ចាគិតអញ្ចឹង សូម្បីតែគេ train ឲ្យខ្លាចជាអាវុធក៏ដោយក៏នៅតែខ្លាចស្លាប់ដែរ ចា
ប៉ុន្តែគ្រាន់តែមនុស្សត្រូវបាន train ឲ្យឃើញស្អីមួយដែលខ្លួនឯងចង់បានដែលលះបង់អារបស់ជាទីស្រឡាញ់គឺជីវិតនឹងទៅគឺបានការផ្គប់ចិត្តព្រះអីមួយណាណែនោះ ចា អញ្ចឹងឧទាហរណ៍ចេះបើយើងសួរទូទៅថាម្រាមដៃមួយនេះយើងស្រឡាញ់វាទេជាប់ជាពាក់មួយវាទេ ចា ជាប់ប៉ុន្មានពេលខ្លះព្រមឲ្យគេកាត់សួរថាដែលឲ្យគេកាត់ហ្នឹងមកពីអីមកពីវាអាចតបៅដល់នេះ ចា អញ្ចឹងបានព្រមកាត់អានេះចេញកុំឲ្យវារៀលដាល់ រៀលដល់ អញ្ចឹងនៅពេលដែលមនុស្សសម្លាប់ខ្លួនមិនមែនមានន័យថាមិនខ្លាចស្លាប់ទេតែវាមានបញ្ហាអីដែលធ្វើឲ្យមនុស្សហ្នឹងទ្រាំរស់អត់កើតឬក៏ទៅស្រឡាញ់ស្អីមួយទៀតឧទាហរណ៍ដូចត្រូវគេបញ្ចូលមនោគមថាបើការស្លាប់ដើម្បីនេះដើម្បីនោះនឹងបានជីវិតថ្មីដែលល្អជាងហ្នឹងត្រូវទៅកើតឋានសួគ៌ឃើញអានេះវាអន់ណា ខ្ញុំមិនមានបច្ចេកទេសអីច្រើនជាងពេទ្យចិត្តសាស្ត្រទេព្រោះបានទៅពេទ្យចិត្តសាស្ត្រហើយអញ្ចឹងខ្ញុំមិនចាំបាច់និយាយបែបពេទ្យចិត្តសាស្ត្រទៀតទេ ចា ខ្ញុំនិយាយតាមបែបមេគាពពុទ្ធចុះខ្ញុំស្ដាប់មកគឺបងយកបញ្ហាខាងក្រៅយកមកសម្ពាធក៏ច្រើនដែរឧទាហរណ៍ថាឥឡូវទៅខ្វល់មួយ YouTube ណាគេបង្ហោះស្អីស្អី ចា រឿងហ្នឹងអត់ត្រូវខ្វល់សោះ ចា អានឹងក៏ជាសង្ខារធម៌ដែរណាចង់បង្ហោះទៅយើងមិនមែនតារាណាបើតារានេះគឺស្គាល់មុខយ៉ាងច្រើនស្គាល់នរណាស្គាល់យើងដល់អ្នកផ្សេងដែរស្គាល់នឹងណាគេផងបើខ្ញុំនេះមកបង្ហោះទៅគេស្គាល់គូខ្មាស់គេតែខ្ញុំមិនខ្មាស់មកនោះ តែគេអត់បង្ហោះយើងទេបង្ហោះលោកលោក ហ្នឹងហើយអញ្ចឹងមកថា តែដល់លោកនឹងទៅល្បីទៅយើងទៅជាមួយអញ្ចឹងលោកគ្រូ ត្រូវហើយ តែហ្នឹងបាន អាហ្នឹងសិតតែឃើញទេបងកំពុងតែមានបញ្ហាខាងក្នុងតែឥឡូវចង់ទៅ control អារឿងខាងក្រៅមួយទៀតឃើញវាខុសពីរឿងត្រូវ control ឃើញខុសរឿងហ៎ ចា រឿងនៅនេះទេតែរឿងនេះដោះស្រាយមិនតាន់បានចង់ទៅលុបវីដេអូពី YouTube ទៅពឹងឯណាសាក់ប្រមាណហើយមកជួយទៅលុបឲ្យអញផងឯណានេះ ចង់អីហ៎អត់ ស៊ីអាហ្នឹងដែលខ្ញុំកំពុងតែពន្យល់ ចង់ហ្នឹង ហ្នឹងអានោះគឺជាអ្វីដែលហួសពីការគ្រប់គ្រងរបស់យើង ចា ដូចចុងមង្គលសូត្រព្រះអង្គសម្ដែងថាផុតថាសលោកធម្មេហិចិត្តតាំងយសនកម្មតិចិត្តនៃបុគ្គលណាដែលលោកធម៌ពាល់ត្រូវហើយវាមិនញ័រស្អីគេលោកធម៌សរសើរនិន្ទាអាគេសរសើរក៏មិនញ័រដែរ ចា អាគេនិន្ទាជេរបចោក៏អត់ញ័រដែរចិត្តហ្នឹងទៅជាចិត្តខ្សែមខ្សាន ចា មិនមែនទេឈប់ជេរអញយ៉ាត់អញខឹងមិនមែនចឹងទេជេរចោះតែអត់ខឹងអាហ្នឹងទៅខ្លាំងយល់ខ្ញុំនិយាយ ចាដំបងបារម្ភដែរថ្ងៃដំបងទី1ទី2ដល់ពេលក្រោយមកប្រឡែងតើបារម្ភក៏នៅតែប៉ុណ្្នឹងដែរ ហ្នឹងដល់ប្រឡែងមិនដែរ ប្រឡែងរៀងធូរបន្តិចដែរ ស៊ី ចាបើថ្ងៃ ហ្នឹង ដំបង ជាផ្លូវ បារម្ភភ័យអញ្ចឹងមកពេលហើយ បាទដូចគ្នា មិនក៏វា ខ្មោច ទៅដែរ ក្នុងខ្លួនហ្នឹងក៏ដូចគ្នាដែរ ចា នៅពេលដែលយើងឈប់ខ្វល់ជាមួយវា ចា ក៏វាលែងជាបញ្ហាដែរតែឥឡូវហ្នឹងមកពីយើងខ្វល់ជាមួយវា ចាចេះខ្វល់ទៅ ហ្នឹង ចា ខ្មោចអត់បញ្ហាទេបញ្ហាគឺចិត្តខ្វល់ជាមួយខ្មោច លោកគ្រូនិយាយត្រូវមែនបើខ្ញុំទៅរករឿងគេមករករឿងខ្ញុំបើខ្ញុំអត់ ហ្នឹង ធម្មតាអញ្ចឹងតា ហ្នឹង ចា ត្រូវចឹងរឿងសំខាន់មានតែរៀនព្រមរៀនមើលសភាវៈទាំងឡាយតែវាកើតរលត់ធម្មតា ចា ខ្ញុំជួយមនុស្សបានច្រើនណា ចា កាន់ថាជាបញ្ហាផ្ទាល់ខ្លួនខ្ញុំមិនសូវផ្សាយទេព្រោះខ្ញុំរក្សាឯកជនរបស់គាត់ដែលឆ្លើយផ្ទាល់មានបញ្ហាខូចនេះខូចនោះអញ្ញាទៅហ្នឹងប៉ុន្តែបំផុតអ្វីដែលជួយមនុស្សហ្នឹងដើម្បីឲ្យវារួចផុតពីអាហ្នឹងគឺសតិប្បដ្ឋានហ្នឹងឯងគឺការគ្រប់គ្រងទ្វេ6ហ្នឹងឯងបាទពីរយៈហ្នឹងគឺថា the best ហ្មងសូម្បីតែកូនក្មេងក៏អាចដែរមានពេលខ្លះឲ្យតែពេលយប់តែប្រឡប់ភ្លើងគាត់ឃើញនេះឃើញនោះលឺសលេងនេះលឺសលេងនោះ
Đời chân tới dương bắt đầu khâu rương đời dương vì chăm thằng nội khơi nó nặng tiền là chẳng vì khơi tiền này ô lư pin đi mà tiền vì khơi lư tiền này chẳng đó nó không bia hiện số đó thằng lư ấy lư nó nhẹ mấy nó nói thiệt lư nó nhẹ khơi cái chẳng này khơi mấy nó nói khơi nó nhẹ chẳng khơi nhảy khơi đâu nó bê để dương chụp miên protecam mình chọn ở việc khơi nhé khơi nhảy khơi đâu khơi nhảy khơi đâu that's it mình tích về luật ấy lư ấy lư tao thành ta lư khơi ấy khơi tao thành ta khơi tại nó pe để dân miền protecam chặt dân ọt trong ấy khơi mùa màu khoa tại nó pe là khơi ấy khơi tao khơi ấy về luật lư hay về luật nó được cái chê nhóm chế chơi tao chê hot đấy chê lâu tao lâu mệt nè lừa về đánh chơi tiền bên đó chơi tao bông chơi hot chơi tao ta bậc nhóm protecam tha ui anh có thơ AI tăng á hồ còn lưu tụi phong mấy đầm bay ảnh đi ảnh nô ấy chơi chứ chơi tiền bà rương đo srai rương đó mình đo srai ở kia chụp chơi đấy cứ đo srai là hốt đo chất đang prom ở kia chơi giờ đấy cái tháng anh đang mau phim trên kia bạn thời chẳng tới cái thầu trên chắc luôn ai nhưng tôi ham mệt bàn mình chắc nên ngày chắc nó không luôn dương cái đói ở đường hàng cao cái đói bong mơ tại ca protecam bỏ chất nó việt đau bật ra vì miền tục ấy ưu tiên là việc cao ấy vì nhô ấy tại dương tụ trong túc vía trong tơ vía mình trong ở viên chẳng việc can tình chẳng feeling bao dân kết thả năng chỉ bà nhà này ngày tại bậc khơi sự việc thầm ở đa này thôi thằng lái việc cả lái vừa thầm ở đa trong nhô tử trong nhô tử nguyên này tiệt bao dân ạt này nhạt ở bị nhờ vậy nè trong nhô tử bao nhôm chốt nhô tử pro chia thua cả tí bách chạy này đôi mình là được không ra được khơi nó đập đặc biệt là khơi tới nữa ấy tới rương nó không làm gì mà đó là miền on say mình nhé ở đây có tàu riêng nó có một đồng đầu tàu rập xính có từ chụp nhưng nó bon cầm nạt trong bon cái phơi áo nữa có lập chụp trong môn nâng mà đo này ai có tôi thà chư ai chân tới cha trẻ oi xài tham miền sùng và miền ấy miền cái can này chứ á bầm thường chẳng tê ai chư ai slap ấy chẳng ấy chút tầm một plate đấy nhưng su có thật khai ấy chiên cái có thể gọi khai slap chiên kề là o thay bờ bàn khai slap chắc là o chẳng bị thường ngày nâng tới bị trà nà rương slap nâng mồ nà nó sẽ nâng thay ánh bầm bàn cục khả nát có môn nâng đấy cơ ta về để tới nó cơ ta bờ thầu slap từ vì pro ít thì pro nâng ở đây họ thật cứu cái prap thà bao dương mình sai mình phải tới dương nừng chư dương nừng slap thà này mình phơi cái anh slap đây chẳng chỉ vẫn đến cùng được slap vậy ở bị cha ná xịt đây slap rưỡi phú bây giờ xịt đây slap mà cùng riêng dương ấy nè cho bây giờ tha này anh mình phơi có slap đây bên đập pe ở bị cha ná slap tha anh ai slap một tích tiết ai slap bẹp luôn anh chứ bạch tôi là không mọi phơi bàn về slap ấy thà anh tần tích tiết slap à bẹp chứ ở cột cực chân thà anh tần tích tiết slap à rồi nó tần tích tiết slap à hãy đi trong số ngóp ọt ngợp với nhỉ ở cực chân vào đây đập pe phần à từ bốn gặp thấy rồi chỉ thầm mà đang cùng với họ nói cực trắng ấy lại vừa tà mót mê đấy bởi vì ta mót nó nẹ chứ nó khiêm chồng ruột nó ruột hơi mê đấy được nẹ kia tận nạ cao trong khói mình nẹ trong ruột ná trong ruột tha là chân tôi ruột hơi
វាមិនអាចទេបើសិនជាពិចារណាសេចក្តីស្លាប់ហើយវាឆាប់ស្លាប់ពុទ្ធមិនបង្កើតមេរៀនហ្នឹងឯងហ្នឹងប៉ុន្តែដំបូងមុននឹងសម្រាប់ទៅគាត់ពិចារណាសេចក្តីស្លាប់ហ្នឹងគាត់ថាភ័យខ្លាំងហ្មងដំបូងប៉ុន្តែពេលពិចារណាហើយចឹងទៅគាត់ដេកទៅវាភ័យមែនប៉ុន្តែដេកលក់ងើបឡើងវិញចំអត់តងាប់នៅរស់គាត់ពិចារណាទៀតតោះនឹងចោលគេស្ដាប់ធោះហើយដល់ពេលយូរដូចថាចឹងទោះខ្មោចធ្វើក៏ដោយស្អីធ្វើក៏ដោយយ៉ាងច្រើនដែលយើងខ្លាចបំផុតហ្នឹងខ្លាចរឿងទាំងអស់ហ្នឹងបង្កឲ្យយើងស្លាប់ចុះបើយើងពិចារណាសេចក្តីស្លាប់រឿយហើយវាអត់មានអីដែលថានៅក្រោមឥទ្ធិពលខ្មោចព្រាយបិសាចហ្នឹងទៀតទេអត់ទេបើយើងឃើញស្លាប់ជារឿងធម្មតាទៅហើយនោះអញ្ចឹងណាអញ្ចឹងបានគាត់មករៀបរាប់ប្រាប់វិញថាគាត់បានអនុវត្តតាមកន្លែងហ្នឹងទៅនៅពេលដែលគាត់ថាត្រូវស្លាប់ទៅហ្នឹងតែគាត់មិនមែនប្រមាថអត់ហូបអត់ចុកអត់គេកអត់ដេកអត់ពួនមិនមែនទេគាត់ថែរក្សាសុខភាពរបស់គាត់ធម្មតាតែយល់ថាបើត្រូវស្លាប់ក៏ស្លាប់ទៅណែឯងគម្រាមយើងយ៉ាងច្រើនយកជីវិតយើងប៉ុន្តែដល់ពេលអត់ខ្លាចវាលែងធ្វើអត់សែនទេអត់ធ្វើទៀតព្រោះយើងលែងខ្វល់មួយវាដូចបងខ្ញុំស្ដាប់មកខ្វល់ជាមួយវាចាខ្វល់មែនហ្នឹងដាក់រអស់ហើយលោកគ្រូត្រូវហើយនៅពេលឈប់ខ្វល់ជាមួយវាចាំញ័រទៅញ័រអស់ចិត្តវាឈប់ញ័រហើយកុំទុកវាមិនបាច់ទុកទេថានឹងវាជាលក្ខណៈធម្មតាជាការកម្រើកកាយធម្មតាអញ្ចឹងណាចាបាទមិនបាច់គ្រូណាទៀតទេប្រាប់ខ្លួនឯងអញ្ចឹងបើត្រូវស្លាប់វាស្លាប់ហើយចាមានស្អីទេរស់ប៉ុណ្្នឹងហើយចង់រស់កាលទៀតនិយាយមែនណានឹងតែវាមិនស្លាប់ព្រោះការគិតអញ្ចឹងទេបើបច្ច័យនៅមានយល់ទេនឹងតែប៉ុនយើងនៅមានវានៅតែរស់ទៀតអញ្ចឹងឯងចានឹងតែសំខាន់កុំខ្វល់មួយវាពេកសត្វស្អីក៏ដោយតែយើងខ្វល់មួយវាពេកវាបានចិត្តណាចាណាដូចមនុស្សភ្ញាក់អញ្ចឹងងាស់ចាក់ទូភ្ញាក់ដៃភ្ញាក់ជើងជួបចំអ្នកខ្លាចមែនឃើញទេពីងពីងប៉ុណ្ណឹងក៏បាត់សមាធិដែរតែខ្ញុំអត់ចាំមុខបងទេបងទៅនងអូអានេះឃើញវីដេអូប្រព័ន្ធអនឡាញដែរប៉ុន្តែមិនបានចំណាំថាអ្នកណាผมមើលអត់ឃើញតែអញ្ចឹងបងដល់ពេលបងនិយាយទៅបានខ្ញុំនឹកឃើញដល់វីដេអូនោះវិញឃើញមានអ្នកចង់បានយូរគេទាញមុខទាញយកមុខទៅបាទចឹងអត់មានគ្រូណាព្យាបាលបងក្រៅពីខ្លួនឯងទេចឹងណាគឺដឹងដំណើរចិត្តរបស់យើងហើយឲ្យវាទៅតាមដំណើរចឹងទៅយើងនឹងវិលទៅរកភាពដើមរបស់យើងវិញរស់នៅជាមួយយើងអត់រស់នៅជាមួយខ្មោចទេចាចឹងណាហ្នឹងហើយកាលណាចិត្តមានលំនឹងឧទាហរណ៍ដូចមានពេលខ្លះហ្នឹងនឹកគុណបរតនត្រ័យមិនបាច់បខំទេណាពិចារណានឹកគុណព្រះអង្គអីមិនបាច់បខំទេគណៈនឹកឃើញសេចក្តីល្អរបស់ព្រះអង្គអញ្ចឹងទៅនឹកឃើញរាល់ថ្ងៃតើលោកគ្រូនឹកវាក្នុងន័យផ្សេងនឹកកុំនឹកថាព្រះអង្គមកជួយអត់ទេនឹកថាជួបពុទ្ធពធប្រសងព្រះសម្មាសម្ពុទ្ធចឹងហើយនឹកថាម៉េចនឹកព្រះសម្មាសម្ពុទ្ធនឹងនឹកថាម៉េចនឹកគុណព្រះអង្គគុណអីគេចាគុណនឹងគុណអីគុណដឹងគុណព្រះអង្គចឹងគុណនឹងគុណរឿងអីចាគុណរឿងអីព្រះអង្គជាអ្នកនាំផ្លូវយើងឲ្យធ្វើល្អដូចជាគ្រូបាទហើយចាំបើនឹកពធវិញនឹកម៉េចអត់ដែរនឹកពុទ្ធពធប្រសងព្រះសម្មាសម្ពុទ្ធហ្នឹងហើយវា3មិញទៅឆ្លើយបានមួយបាទចុះនឹកពធនឹកម៉េចអត់ចេះផងអាហ្នឹងហើយដែលយើងនឹកអត់ត្រូវចានឹកអត់ឃើញព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ថា
បើសិនបើយើងនឹករលឹកដល់គុណបរតនត្រ័យពិតប្រាកដណា ចា ព្រះអង្គធានាថាសូម្បីតែមាក៏ជ្រៀតជ្រែកចិត្តតែឯងអត់បានដែរ ចា នេះមិនបាច់ធ្វើខ្មោចកត្រឹកកត្រីទេ ចា ព្រោះនៅពេលដែលយើងនឹកត្រូវកុសលចិត្តវាកើតនៅពេលដែលកុសលចិត្តកើតគឺជាចិត្តមានសុខភាព ចា ពួកនឹងរំខានបានតែពេលអកុសលកើតទេ ចា អញ្ចឹងណាប៉ុន្តែអាចឈានទៅរកការរលឹកត្រូវបានទល់តែស្ដាប់ឲ្យយល់ថាព្រះអង្គបរៀនពីអី ចា ហើយធម៌ដែលបងត្រូវស្ដាប់កុំស្ដាប់ធម៌ពីមេឃពីដីពីឋានសួគ៌ឋាននរកឋានប្រែត ចា គឺស្ដាប់ធម៌ណាដែលនិយាយពីរាងកាយរបស់យើង ចា និយាយពីចិត្តនិយាយពីរូបរាងកាយនិយាយពីទ្វារ6ដែលត្រូវគ្រប់គ្រងយ៉ាងម៉េចហ្នឹងហើយហ្នឹងអាហ្នឹងល្អបាទព្រោះយើងរៀនពីខាងហ្នឹង ចា ខ្មោចអត់ខ្វល់តែពីក្នុងនេះ ចា ពីពេលឃើញពេលឮធំក្លិនដឹងរសផតថាពៈហ្នឹងនិយាយរួមរៀនតែពីខ្លួនយើងដូចយើងមានផ្ទះហើយយើងគ្រប់គ្រងផ្ទះយើងអញ្ចឹង ចា អញ្ចឹងណាបើអីទេនៅស្រស់បោះសឹងអីហ្នឹងហើយត្រូវរស់យកត្រូវវៃដណ្ដើមយកខ្លួនឯងមកគ្រប់គ្រងដោយខ្លួនឯងវិញ ចា អត់អនុញ្ញាតឲ្យពីណាមកគ្រប់គ្រងខ្លួនយើងទេ ចា ដោយការមានសតិរលឹកដឹងគណៈឃើញគណៈលឺហ្នឹងហើយខ្ញុំគ្រាន់តែថាឲ្យជាយោបល់ថាបើស្ដាប់ធម៌គឺត្រូវតែស្ដាប់ធម៌ណាដែលមិនដឹកនាំឲ្យបងជឿងប់រឿងអីមួយ ចា តែកាលណាគេនិយាយឲ្យយើងជឿងប់រឿងរបស់ខាងក្រៅណាមួយហើយយើងអស់ឱកាសនឹងជួយខ្លួនឯងហើយ ចា ត្រូវដឹងថាមេគាពុទ្ធទោះបីព្រះអង្គបរៀនច្រើនយ៉ាងណាក៏ដោយគឺពង្រឹងឲ្យយើងមានសមត្ថភាពទីពឹងខ្លួនឯង ចា សម្រេចចិត្តដោយភាពក្លាហានធ្វើនេះខុសធ្វើនេះត្រូវអាកាត់ដោយខ្លួនឯងបានអានឹងឯងទៅការស្ដាប់របស់យើងនឹងបានចម្រើនតែបើថាអូស្ដាប់ឲ្យអ្នកមានបុណ្យនេះអ្នកបិណ្ឌបុណ្យនោះទៅសុំសុខទេឃ្លាតចាកធម៌ពុទ្ធហើយ ចា ហើយយើងនឹងអស់ទីពឹង ចា និយាយចឹងគឺចង់ឲ្យយើងនឹងវាបាននៅទីពឹងពិតប្រាកដយើងគិតចាណាមើលបើកាលណាយើងមានទីពឹងខ្លួនយើងហើយយើងចាំបាច់ត្រូវការអីច្រើនទៀត ចា មែនទេ ចា ហ្នឹងហើយមានខាតអីអត់មានខាតអីទេមានតែចំណេញ ចា ចំណេញរៀងខ្លួនហ្នឹងព្រះសម្មាសម្ពុទ្ធមកបរៀនយើងឲ្យមានខ្លួនឯងហ្នឹងគឺថាឲ្យយើងទាំងអស់នេះចំណេញទាំងអស់គ្នាអត់មានយើងជាអ្នកទៅរកពឹងគេហ្នឹងចំណេញតែគេយើងខាតរហូតទេ ចា មើលទៅពឹងគេគេទា$10000ឃើញអត់ជាក់លាក់អត់ 10000ជាង ជាង10000ឯណោះ អានេះផុសតាមច្បាស់ chứ bạn nhầm chọn số bom vui của khi không video nữa là cũ អត់ទេនៅគ្រូផេះគ្រូកាមឯអ្នកទី ở thì không video để bom mình sáng thà mặc cái sao video nữa á nên không video nó cứ xong mà bị khổ mà on nó thà giờ tực nâng tới tực mua nâng tới đó em bính lúc một tay bị máy ចា bắt rồi អ្នកផឹកទឹកនឹង bà hay bom mình bắt đấy bây giờ phật tực nó mình bắt rồi អត់ផង Chẳng đang thành ngôn một việc đã đài thôi chứ. bà ní xạ xây rồi của nó không video nó cứ lúc về thà vì từ bánh ao giờ tực mua nâng tới ao phật tới là vì ngày bắt rồi và thấy nhóm chơi là 110 đài họ khơi lấy chút to là ta xây rồi cứ ắt bạt thì ហ្នឹងហើយរកខ្លួនឯងឲ្យឃើញ ចា អញ្ចឹងណាមានពេលខ្លះព្រះអង្គឲ្យរកខ្លួនឯង ចា កាលណាយើងរកខ្លួនឯងរកពិតជាអត់ឃើញទេប៉ុន្តែចេះពាក្យព្រះអង្គខ្លះរៀនវិចារណាតាំងពីលើដល់ក្រោមនឹងមានសក់មានរោមមានកញ្ចក់មានស្បែកមានសាច់មានឈាមនឹងបំណែកមួយនៃរាងកាយវាផ្គុំគ្នាហ្នឹងណាចាណារឿយយើងមើលតាហ្នឹងយើងអត់ខ្វល់រឿងខ្មោចរឿងព្រៃណាទេយើងមកខ្វល់តែរឿងហ្នឹងយើងមើលតែខ្លួនយើងឲ្យសពគ្រប់ជ្រុងជ្រោយយូរទៅកុសលចិត្តវាកើតគ្មានអីមករំខានបានទេហ្នឹងហើយពូជខ្ញុំគឺជាពូជខ្មោចធ្វើខ្ញុំមិនមែនមិនជឿទេជីតាខ្ញុំម្ដាយឪពុករបស់ម្ដាយខ្ញុំវាអត់ជ្រះថ្លានឹងបួសទេពេលជីតាខ្ញុំបួសវាទៅកាច់ចាកាច់ហើយធ្វើឲ្យគាត់បាត់មាត់ឈឹងមកពេលគ្រូមើលទៅថាទល់តែសឹកបញ្ជាអញ្ចឹងដំបូងទៅថាព្រមសឹក
đó là pe sắc đó chia hay ắt sắc cách mà đong tuyết cứ bắt mất chương bắt tầng hào đừng ỏ bé đống có đứt lên lư sừng thực lột để hãy tới video shop và ôn cho đồn mùi cót mà cơm nừ thực lá nông bình dân đó ở bên tu sạp tiện tôn thế thế cả nắng cần phép tha sẽ bầm tới cái lực đạm chùa phép chỗ ba chẳng mà chẳng có ở đăng tê tao nè đấy phần chủ shop rất có tâu mó chỉ lan tâu mó từ đó hiệp trong chết thơm chui nè hay cái crop cái nạt này nè công nhóm đó từ đó có đợt thùm về tới cầm rác đây cầm rác chân một vịnh mẹ cho đôi mũi nhóm buộc có chẳng này không cho đôi cho ta nó ọt trong oi miền bùa mà nhóm chữ đây về bùa nó chữ lâu đây và xa tim mũi nè vấn đề nhóm thấu bạ để vọt nhóm mình ruột nó ngà nà để cùng không hỏi tê nhóm chưa kết được cho đôi cho ta không mọi vô sẽ không nè ta chào một bùa sợ bài chết anh một cái cho đôi bùa chẳng nhóm có đăng lạc lẽ thà phụ nó với chào tỉ ở thì dân rừng mòm đó với chào tỉ nhóm dây mùi bọn bộ vật bọn nhóm phai chỉ vật bọn này bởi xin là không màu cho đôn không màu cho ta không màu pri bây sạch na trong mà vô chỉ vật trong bọn xâm ạn nhà pi bọn sẵn này và bọn tục chỉ vật đọc trong bọn đầm bay sắc xa mê riêng vật thua đầm bay bạ để bát vật thua bôi chia và xa sân ní xong bọn cùng oi không màu nào về mà thử không chẳng chỗ tôi phải hiếm nè ấy hay cái này nó lại không nói cả nó cũng tự máu vẫn nó tăng phi năng mới dùng khla hàn chẳng á và hai bên tôi xua bọn mò ắt lòi mê nữa xua bọn sân mỏng mình lòi cả tăng phi năng trong cơ tham thì môi một bị chặt dân khla hàn này hay rồi tụi nó khơi ở chụp lại nó chẳng miên thơ ấy không tiếc tụm lọt để tha bụi nâng bùa ọt bán cứ nhóm bùa bàn du chiên kê mà bụi nhóm cái miên là nhóm mẹ bùa du chiên kê chỉ ta nhóm rộp cho non mà hai dân trán đọc ở xa pay ở xa hay công ôn bỏ chỉ ta nhóm bà cả nâng tích chiên nhóm mà bà xa nhóm bầm bay ai cả tạ cầm bùa du chiên kê mà bụi nè ọt nơi không âm này không mọi tiền đấy chẳng để khi ông rơi ruột nè nhọ mê rùa cừu nè đấy khi ông tăng chất luôn này cho nên bạn không chơi để chọn chạy lệ cùng rùa không này không mọi còn đấy tôi là dân đăng vị thị đỏ không nên óc và lấy vào mặt không nên óc xây mà mặt đấy cứ cả tăng chất bọc trong năng tem đỏ và sự không thà ban phò ló chế thêm ông con phun tiền nhé bông đó phun tiền nhé chà thun tới chơi mà phun tới để đặt năm tới ở đây gì này là ngoài đặt năm tới là thu một ngày chụp khai như thế từ chẳng là từ score vi từ score vi hay cật hàng mau tới vì chẳng những bổn từ tua vô mình chẳng ai cũng đưa con như những thu bài nó chân như hai chị dương lên khai thì vía lên màu kiểu nên này thì chia ba lời chân nhưng mà thọp miền bọt vì sao trái đây tay khóc thường bị bòn nhưng bị đồng khan sầm lễ nhé nên sầm lễ hơn ngư chẳng bên na để dương áp sốc chân cho mỗi vía chứ mua mai đôi cổ vậy chẳng như mua mai bật mình bán á bữa thà bị sụn nó khăn khẽ dương mua bật đi bán dương thổn dương ní đòn ní dương ấp thổn này mình nói dương xong đà nắng lứa khăn là khăn là hốt đó dương bạc chất phổi chất bị hưởng năm tới dương chất là cất đủ đi phổi chất lên bay lên chứ nhanh đi lên lụ ngày cất là nắng của bạn chất bắt chất lên cho một thì can không đó về dương ta tua vô bán dương tua thắng ăn thắng bia ủi mà ở bây dương ta tua vô bán
ដល់ពេលយើងទទួលយកបានណាយើងព្រមនឹងទទួលយកវាមែនតើមកដល់ម៉ោងនេះអាចនិយាយបានថាបើសួរសំឡេងហ្នឹងបានអត់បានទេនៅលឺទេប៉ុន្តែការនោះគឺខ្ញុំអត់សុខចិត្តមួយវាហ្មងអញ្ចឹងដេកក៏អត់លក់ញ៉ាំក៏អត់ឆ្ងាញ់ហើយបាត់បង់loss motivation ទាំងអស់ហ្មងលែងចង់បានទ្រព្យសម្បត្តិលុយកាក់ឡានផ្ទះអីដូចលែងមានតម្លៃសម្រាប់ជីវិតយើងនឹកឃើញវារំខានយើងមែនទែនសម្លេងនឹងមួយធ្វើឲ្យខ្ញុំសឹងថាលះបង់ជីវិតខ្លួនឯងទៅមិនរហូតដល់ទៅពេទ្យទៀតទៅពេទ្យឆែកមើលថាវាកើតអីឆែកទៅគេអត់ឃើញអីគេថាធម្មតាដល់ពេលយើងចិត្តឲ្យគិតវាពេកអញ្ចឹងវាធ្វើឲ្យយើង stress ហើយពេលដែលយើងកាន់តែ stress អាហ្នឹងពេទ្យក៏គេអាហ្នឹងតាមវិទ្យាសាស្ត្រក៏វាអញ្ចឹងដែរពេលណាយើងកាន់តែគិតពីវាកាន់តែមករយើងនឹងលឺទៅវានឹងវាអត់បាត់ទេហើយដេកអត់លក់ទៅវាកាន់តែលឺទៀតវាកាន់តែ stress អានោះវាកាន់តែលឺទៀតអញ្ចឹងវាដូចនឹងរឿងបងស្រីដែរពេលបងនៅកាន់តែខ្លាចពីវាបងសម្រាប់អត់លក់បងចាសម័យឃើញវាបងឃើញវាទៀតឃើញវាហើយកាន់តែខ្លាចវាទៀតនិយាយទៅវាកាន់តែឡើងពីដំណាក់ទៅដំណាក់តោះទៅដូចបើបបពិសោធន៍ខ្ញុំគឺខ្ញុំព្រមទទួលយកវាក៏លឺទៅដូចលោកគ្រូនិយាយអញ្ចឹងខ្ញុំធ្លាប់ស្ដាប់លោកគ្រូគាត់ធ្លាប់ចែកម្លែករឿងហ្នឹងព្រមទទួលយកវាងាប់ទៅវាមានរឿងតែប៉ុណ្្នឹងវាមិនងាប់ទៀតណាវាមិនងាប់ទេហើយបើងាប់មែនក៏ងាប់ទៅគ្រូមុនហ្នឹងអត់សុបាយចិត្តដល់ថ្នាក់ថាអត់ចង់ហួរហើយអត់ចង់ហួរហើយខ្លាចលឺសំឡេងប៉ុណ្ណឹងបើងាប់ទៅវាលើសលឺសំឡេងហ្នឹងទៀតដល់ពេលយើងទទួលយកទៅយូរទៅស្រួលខ្លួនអានេះថាយើងអត់សូវគិតពីវាជួននេះយើងអត់លឺទេមែនតើបើទៅកម្មវិធីឬមួយជួបជុំរឿងអីដែលកំពុងគិតពងចែកអីចឹងបើខ្ញុំមិនងាកអារម្មណ៍ថាមានលឺអត់យើងអត់ចាប់អារម្មណ៍យើងមិនទៅគិតវាផងបាទហើយដល់ពេលក្នុងចិត្តយើងពីមុនវិញគឺរឿងអីផ្សេងខ្ញុំអត់គិតទាំងអស់ខ្ញុំអង្គុយគិតថាលឺមើលលឺអត់បាត់សោះលឺអត់បាត់សោះចិត្តទៅលឺទៀតអញ្ចឹងវ័យគឺវាស្ថិតនៅលើចិត្តយើងបើយើងគ្រប់គ្រងចិត្តយើងបានគឺគ្រប់គ្រងអ្វីបានទាំងអស់ដូចលោកគ្រូមានពុទ្ធិកាអញ្ចឹងថាពេលដែលយើងគិតវាយើងគិតទៅរឿងវិជ្ជមានវាយើងឃើញវិជ្ជមានណាដូចថាយើងគិតទៅរឿងអកតេយើងគិតទៅរឿងមិនល្អរឿងចាជួបរឿងមិនល្អហ្នឹងគឺវាអូតូម៉ាទិកហ្មងដូចច្បាប់ធម្មជាតិយើងគឺបែបហ្នឹងនេះសម្រាប់ខ្ញុំហ្មងបាទអញ្ចឹងបទពិសោធន៍ខ្ញុំឃើញបងចែកម្លែកមិញនិយាយចំដែរតិចអីគឺបានន័យថាបងឯងកាន់តែខ្លាចរឿងហ្នឹងនឹងនៅតែវានៅតែហុំពាត់បងឯងតតបងឯងព្រមចេញពីបេះដូងហ្មងថាអញឈប់ខ្វល់ពីវាហើយដូចខ្ញុំអញ្ចឹងអញឈប់ខ្វល់ពីវាយើងរស់នៅជាមួយវាបានហ្មងយើងមានសេចក្តីសុខហើយពេលដែលយើងរស់នៅមួយវាអត់បានយើងនៅតែមានចិត្តមួយចង់ឈ្នះអត់ទេបើខ្ញុំឥឡូវបើសិនជាម៉ោងនេះបើសិនជាឲ្យខ្ញុំត្រឡប់ទៅវិញហ្នឹងចង់ឈ្នះឥឡូវថយបាត់សលេងហ្នឹងហ្មងងាប់បាត់តឹងទ្រូងងាប់ហ្មងខ្ញុំយល់អារម្មណ៍ហ្នឹងបើយើងអត់បើឯងខ្លាចហ្នឹងអត់ចង់ជួបអត់ចង់អីតែវាមិនព្រមតិចជួបបងឯងអត់សុខចិត្តហ្នឹងកើតតោសៈខ្លួនឯងហ្នឹងនឹងអត់ទទួលអត់បានឥឡូវបងឯងសាកបងជួនទៅបើយើងមិនអាចបញ្ជាលើស្ថានភាពហ្នឹងបានយើងអាចលក្ខណៈថាព្រមទទួលយកវាយល់ស្របអនុញ្ញាតឲ្យវាបើឯងមកក៏មកដែរអញខ្វល់ឯងគិតតែអញ្ចឹងហ្មងបើសិនជាជ្រុលហ្នឹងហើយបងមានតែប៉ុណ្្នឹងឯងបងបាទជាបងខ្ញុំជាតែពាក់គ្រូពាក់ព្រះអង្គពាក់អត់មានអត់ចូលចិត្តចែកកអត់មានអីដូចលោកគ្រូគាត់និយាយចឹងអត់មានអីជួយបងបានពិតប្រាកដក្រៅពីខ្លួនឯងធម៌ប្រពុតគាត់ប្រពុតក៏បានមានពុទ្ធិកាដែរថាតខ្លួនទីពឹងខ្លួនយើងទៅទីពឹងវត្ថុស័ក្តិសិទ្ធិអីដតីអត់ប្រកែកជាងខ្លួនឯងបើចិត្តបងគិតថាអត់មានចិត្តបងគិតចាស់ថ្លាថាខ្ញុំសុខសប្បាយទេហើយបើមានអីក៏ខ្ញុំខ្លាចដែរអញ្ចឹងហ្នឹងបងធ្វើបានប៉ុណ្ណឹងបងសេចក្តីសុខចាអរគុណអូនខ្ញុំថាបងយល់ពីគ្រូនិយាយបងយល់ទេខ្ញុំជួបមែនទេបងយល់